ពីឆ្នាំទៅយើងបានក្នុងរយៈពេលពេញឆ្នាំយើងមានទីលើនេះគឺបាន 25,000 ហើយយើងឃើញថានៅមានជាបន្តបន្តទៀតដែលកំពុងតែមកពេញបែបបត់ហើយនឹងសិនបានចាស់នេះនឹងទៅកាន់នេះសម្រាប់ទីកាន់ក្នុងប្រទេសកម្ពុជាហើយនេះក៏ជាលទ្ធផលនៃកិច្ចសហការរវាងក្រសួងការងារជាមួយនឹងក្រសួងការទេពិសេសខាងជាវិធានការចម្បងប្រសិនណាបើជនបរទេសនោះមិននៅតែក្រាញ់នានាមិនចូលទៅធ្វើបੰងការងារឋានៈពេលដែលក្រសួងដូចជាក្រសួងមហាផ្ទៃក្រសួងការងារបានប្រកាសទៅដល់ជនបរទេសត្រូវតែមកចូលធ្វើការមកធ្វើបੰងការងារនេះបាទវិធានការចម្បងគឺទី1មានដំណាក់កាលផាកវិន័យហើយផាកវិន័យឲ្យមិនរៀងចាលគឺតាមច្បាប់ស្ដីពីការងារហើយនឹងច្បាប់ស្ដីពីអន្តរវេអាចចាប់បញ្ជូនត្រឡប់ទៅវិញប៉ះមកវិញគិតតែប្រាក់ប្រហែលដល់បានវាមានអត្រាកំណត់របស់វាណាយើងរហូតដល់700,000រៀលបាទហើយនឹងមានច្រើនជាងនេះតែតាមតែរយៈពេលដែលគាត់